បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាមិនគួរឲ្យជឿកម្ពុជាចំណាយរាប់សិបលានដុល្លារនាំចូលអង្ករដំណើរពីវៀតណាមនិងថៃខណៈការផលិតក្នុងស្រុកមានតិចតួចភ្នំពេញអ្នកជំនាញក្នុងវិស័យកសិកម្មបានអះអាងថាកម្ពុជាបានចំណាយលុយរាប់សិបលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំដើម្បីនាំចូលអង្ករដំណើរមកពីប្រទេសជិតខាងសម្រាប់ការផ្គត់ផ្គង់ទីផ្សារក្នុងស្រុកខណៈមានកសិករកម្ពុជាតិចតួចនៅឡើយអង្ករកើនផលស្រូវដំណើរអ្នកជំនាញមួយរូបដែលស្មើមិនឲ្យបញ្ចេញឈ្មោះបានអះអាងថាក្នុងមួយឆ្នាំមួយឆ្នាំប្រជាជនកម្ពុជាដំណងជាអាចប្រើប្រាស់អង្ករដំណើរនានាប្រហែល130,000តោនដែលមានតម្លៃប្រហែល130លានដុល្លារសហរដ្ឋអាមេរិកបតាមក្រុមហ៊ុននាំអង្ករចេញដល់ធំមួយនៅកម្ពុជាបានអះអាងថាមានទួលលេខណាមួយដែលបានបញ្ជាក់ថាកម្ពុជានាំចូលអង្ករដំណើរក្នុងបរិមាណប៉ុន្មានជាលក្ខឡើយព្រោះការនាំចូលអង្ករដំណើរធ្វើឡើងតាមរបៀបកិច្ចពន្ធមកពីប្រទេសថៃនិងវៀតណាមដោយមើលឃើញសក្តានុពលនៃការផលិតអង្ករដំណើរវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់ថាកាឌីបានកំពុងខិតខំជំរុញនិងអភិវឌ្ឍទីផ្សារអង្ករដំណើរស្បៃមង្គលដោយបញ្ចេញពូជស្រូវដំណើរស្បៃមង្គលដំបូងកាលពីចុងឆ្នាំ2013ទោះជាយ៉ាងនេះក្តីរយៈពេល5ឆ្នាំទៅហើយកម្ពុជានៅតែពឹងផ្អែកយ៉ាងច្រើនលើការនាំចូលអង្ករដំណើរនេះយោងតាមការសុខសាយរបស់វិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មពូជស្រូវដំណើរស្បៃមង្គលជាពូជស្រូវដែលបានសម្រិតសម្រាំងតាមបច្ចេកទេសរុក្ខជម្រើសវិទ្យាពីពូជស្រូវប្រពៃណីដែលបានប្រមូលយកមករក្សាទុកនៅក្នុងវិទ្យាស្ថានលោកបណ្ឌិតអុកមករានាយកវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជាបានអះអាងនៅក្នុងពេលថ្មីៗនេះថារហូតមកដល់ពេលនេះពូជស្រូវដំណើរស្បៃមង្គលត្រូវបានកសិករគោលដៅមួយចំនួនតូចទទួលយកទៅដាំដុះដែលមិនទាន់បានទូលំទូលាយនោះទេលោកបណ្ឌិតអុកមករាបន្តថាពូជស្រូវដំណើរស្បៃមង្គលជាពូជសំស្របសម្រាប់ការបង្កបង្កើនផលតាមស្រែទំនាបដែលរំពឹងលើទឹកភ្លៀងទាំងអស់នៅកម្ពុជាដែលមានប្រមាណ5សែនហិកតាលោកបណ្ឌិតបញ្ជាក់ថាយើងបញ្ចេញនេះដើម្បីឲ្យប្រជាជនប្រើប្រាស់ក្នុងស្រុកប្រមូលផលនិងលក់ដែលមានប្រភពនៅក្នុងស្រុកទប់ស្កាត់ការនាំចូលអង្ករដំណើរពីប្រទេសជិតខាងពូជស្រូវដំណើរស្បៃមង្គលគឺជាពូជស្រូវធ្ងន់